បងប្អូនស្រីពីរនាក់បានរួមគ្នានៅមុខស្ដេចបងស្រីធំមានសម្រស់ស្រស់ស្អាតនិងទាក់ទាញខ្លាំងខណៈបងស្រីតូចសាមញ្ញតែគួរឲ្យស្រឡាញ់ពេលមើលពួកគេរួមស្ដេចមានអារម្មណ៍រីករាយនិងទាក់ទាញយ៉ាងខ្លាំងភ្លាមមានស្ត្រីម្នាក់ស្លៀកពាក់ពណ៌ខៀវបានលេចមុខឡើងហើយឈរនៅមុខពួកគេដោយខ្លាចថាមាននរណាម្នាក់នឹងដណ្ដើមការចាប់អារម្មណ៍របស់ស្ដេចទៅបងប្អូនស្រីបានសម្រេចប្រើមន្តអាគមពួកគេបានបង្កើតទម្រង់បេះដូងដោយដៃហើយចង្អុលទៅស្ដេចក្នុងពេលមួយភ្លែតស្ដេចមើលឃើញតែពួកគេទាំងពីរប៉ុណ្ណោះប៉ុន្តែគាត់បានដើរត្រង់ទៅរកប្អូនស្រីតូចបងស្រីធំភ្ញាក់ផ្អើលយ៉ាងខ្លាំងនាងឈរបាំងមុខប្អូនស្រីដើម្បីតាក់ទាញចិត្តស្ដេចវិញប៉ុន្តែស្ដេចនៅតែដើរឆ្លងនាងហើយទៅរកប្អូនស្រីតូចដដែលក្រោយពិធីជប់លៀងស្ដេចបានផ្ដល់អំណោយតែឲ្យប្អូនស្រីតូចហើយអញ្ជើញនាងទៅបន្ទប់គេងនៅពេលយប់ដោយសារចិត្តច្រណែនបងស្រីធំបានបំលែងខ្លួនជាប្អូនស្រីតូចហើយចូលទៅក្នុងរាជវាំងជំនួសនាងប៉ុន្តែអំណាចមន្តអាគមរបស់នាងមិនអាចរក្សាបានយូរដោយខ្លាចត្រូវបានរកឃើញនាងបានបិទភ្លើងទាំងអស់ហើយដេកលើគ្រែស្ដេចការភ័យខ្លាចរបស់នាងធ្វើឲ្យស្ដេចមានការសង្ស័យមុខរបស់នាងបដូរទៅវិញទៅមកវាងមុខពិតនិងមុខប្អូនស្រីជាញឹកញាប់ចុងក្រោយនាងមិនអាចលាក់ការពិតបានទេហើយសុំទោសស្ដេចខឹងខ្លាំងហើយកាត់វាំងនៅក្បែរគ្រែធ្វើឲ្យគ្រាប់មុតខ្លះធ្លាក់ពេញដីដើម្បីដាក់ទណ្ឌកម្មនាងស្ដេចបញ្ជាឲ្យនាងរើសគ្រាប់ទាំងអស់ឡើងវិញប៉ុន្តែពេលឃើញនាងរើសគ្រាប់ស្ដេចក៏ចាប់ផ្ដើមមានអារម្មណ៍ថានាងគួរឲ្យស្រឡាញ់ពេលទាំងពីរចិត្តនឹងកាន់តែជិតស្និទ្ធប្អូនស្រីតូចបានរត់ចូលមកភ្លាមពេលស្ដេចឃើញនាងភ្នែកគាត់ភ្លឺពណ៌ក្រហមហើយដើរទៅរកនាងភ្លាមគាត់ប្រាប់ថានាងមិនអាចចេញក្រៅនៅយប់នោះទេបងស្រីធំគិតថាស្ដេចចង់ឲ្យទាំងពីរនៅជាមួយគ្នាប៉ុន្តែផ្ទុយទៅវិញស្ដេចឲ្យតែប្អូនស្រីតូចនៅហើយបង្គាប់ឲ្យបងស្រីចាក់ចេញបងស្រីធំឈឺចាប់ចិត្តហើយរត់ចេញទៅនាងមិនដឹងឡើយថាទាំងអស់នេះគឺដោយសារផ្លែអាប់ធ្មប់មុនស្នេហ៍ក្រោយមកស្ដេចបានដឹងពីអាកប្បកិរិយាចម្លែករបស់ខ្លួនហើយចាប់ផ្ដើមសង្ស័យដើម្បីធ្វើឲ្យស្ដេចជ្រើសរើសរវាងនាងនិងប្អូនស្រីបងស្រីធំបាននាំស្ដេចទៅរកប្អូនស្រីតូចប៉ុន្តែភ្លាមនាងបានដកស្បៃមុខប្អូនស្រីចេញវិនាទីបន្ទាប់ស្ដេចត្រូវបានទាញឲ្យដើរទៅរកប្អូនស្រីតូចម្ដងទៀតនាងទប់ទឹកភ្នែកហើយចាក់ចេញទៅដោយឈឺចាប់ប៉ុន្តែ